អូថ្មីថ្ងៃនេះនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលេលាបមុខឲ្យសប្រើសម្រាប់គ្រប់ប្រភេទស្បែកលេលាបមុខនេះនឹងជួយបំបត្តិមុខក្រហមនិងមុនចេញពីផ្ទៃមុខរបស់បងប្អូនធ្វើឲ្យស្បែករបស់បងប្អូនរលោងនិងទទួលបានស្បែកដែលសយ៉ាងឆាប់រហ័សរូបមន្តនេះប្រាប់បានទាំងបុរសនិងនារីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាប៉ុន្តែមុនពេលយើងចាប់ផ្ដើមកុំភ្លេចចូលចុចប៊ូតុង Subscribe បើបងប្អូនថ្មីសម្រាប់ Channel របស់នាងខ្ញុំគ្រឿងផ្សំដែលយើងត្រូវការមានដូចជាលេលាបមុខកាអាផនកូរ៉េ Skin Nail និងចាលប្រទាលកន្ទុយក្រពើបងប្អូនអាចប្រើចាលប្រទាលកន្ទុយក្រពើប្រភេទផ្សេងទៀតក៏បានដំបូងបងប្អូនត្រូវដាក់ផនកូរ៉េចំនួន2កញ្ចប់បន្ទាប់មកដាក់លេកាអា1កញ្ចប់លេកាអាជួយសម្រួលដល់ស្បែកដែលខ្មៅស្រអាប់ឲ្យមានសភាពភ្លឺថ្លាគ្មានស្នាមអុចខ្មៅជាមួយលេលាបស្បែកដែលប្រមូលផ្ដុំទៅដោយគ្រឿងផ្សំល្អជួយឲ្យបងប្អូនទទួលបានស្បែកដែលម៉ត់រលោងក្នុងនោះដែរវាក៏ផ្ដល់សំណើមដល់ស្បែកនិងការពារស្បែកពីការបំពុលដោយពន្លឺព្រះអាទិត្យរួចហើយបងប្អូនត្រូវដាក់ Skin Nail 1ស្លាបព្រាកាហ្វេក្រែម Skin Nail ត្រូវបានប្រើសម្រាប់ព្យាបាលស្បែកដែលរលាកការឆ្លងមេរោគផ្សិតរមាស់និងការឆ្លងបាក់តេរីក៏ច្របល់គ្រឿងផ្សំទាំង3មុខនេះឲ្យបានសព្វល្អបន្ទាប់មកទៀតដាក់ចាលប្រទាលកន្ទុយក្រពើ1ស្លាបព្រាបាយកូរបញ្ចូលគ្នាឲ្យបានសព្វល្អលេលាបមុខរបស់យើងគឺបានរួចរាល់ហើយបងប្អូនអាចច្រកចូលក្នុងខ្លងហើយទុកប្រើប្រាស់បានយូររហូតដល់ទៅ2ខែលាបលេនេះនៅលើផ្ទៃមុខបន្ទាប់ពីលាងសម្អាតមុខរួចលាបលេនេះគ្រប់ពេលដែលបងប្អូនចង់ប្រើការប្រើលេនេះឲ្យបានជាប្រចាំបងប្អូននឹងទទួលបានស្បែកដែលភ្លឺថ្លានិងម៉ត់រលោងគ្រប់ពេលសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ